ការស្រង់មតិចេញពីបណ្ដាញផ្សព្វផ្សាយ Top Star News បានដឹងថា Jimin ក្រុម BTS និង Karina ក្រុម Aespa គឺជាតារា K-pop ដែលមានភាពល្បីល្បាញខ្លាំងលំដាប់សកលប្រចាំវិស័យនាពេលបច្ចុប្បន្ននេះ ទោះជាយ៉ាងណាដើម្បីជួយកាន់តែច្បាស់សូមបន្តដឹងដូចតទៅ វាចំណាត់ថ្នាក់កម្ពុជាទាំង10ទាំងផ្នែកបរិសុទ្ធនិងផ្នែកនារី ថាតើអ្នកណាខ្លះមានមុខលើតារាងផ្អែកលើការបោះឆ្នោតរបស់មហាជននោះ ផ្នែកបរិស លេខ 1 បានទៅលើ Jimin ក្រុម BTS លេខ 2 Sunu ក្រុម Inhapen លេខ 3 V ក្រុម BTS លេខ 4 Kim J1 5 Lino ក្រុម Stray Kids 6 Rocky ក្រុម Astro 7 Hwang Chiyul 8 Hee Song ក្រុម Inhapen 9 Jungkook ក្រុម BTS លេខ 10 Suga ក្រុម BTS ផ្នែកនារី លេខ 1 បានទៅលើ Karina ក្រុម Aespa 2 Yujin ក្រុម Kepler 3 Suki ក្រុម Red Velvet 4 Lisa ក្រុម Blackpink 5 Jennie ក្រុម Blackpink 6 Irene ក្រុម Red Velvet 7 Shin Seo-ting ក្រុម Kepler 8 Wendy ក្រុម Red Velvet 9 Jerry ក្រុម Red Velvet និងលេខ 10 Lee Soo-jin ក្រុម Weekly